the honor to invite Your Excellency, ladies and gentlemen, to please stand up and give a warm welcome to the arrival of Samdech Akek Mahasenapati Techo Hun Sen, Prime Minister of Cambodia. Ningខ្ញុំមានកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអង្គពិធីទាំងមូលជាទីគោរព I would like to convey my highest respect to Samdech Akek Mahasenapati Techo Hun Sen, Prime Minister of Cambodia, Excellency, ladies and gentlemen. សូមស្វាគមន៍ពិធីអបអរសាទរការជ្រើសតាំងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាឯកអគ្គរដ្ឋទូតសុឆន្ទៈពិភពលោកសម្រាប់វិស័យទេសចរនិងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាពនិងជ័យលាភីរាជធានីភ្នំពេញជារាជធានីនៃវប្បធម៌និងទេសចរពិភពលោក Welcome to the congratulatory ceremony on the nomination of Samdech Techo Prime Minister as the Global Ambassador for Tourism and Sustainable Development Goals, and the award of Phnom Penh World Capital of Culture and Tourism. ជាកិច្ចចាប់ផ្ដើមនៃកម្មវិធីនាងខ្ញុំមានកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពអញ្ជើញសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីគណៈអធិបតីនិងអង្គពិធីទាំងមូលមេត្តាក្រោកឈរដើម្បីគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជា To start the program, I have the highest honor to invite Samdech Techo Hun Sen, Prime Minister and distinguished guests, to please stand up for the national anthem of the Kingdom of Cambodia. គោរព Thank you, and please be seated. ជាកិច្ចបន្តនេះខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញអាដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរអញ្ជើញថ្លែងសន្ទរកថាស្វាគមន៍ចាសសូមគោរពអញ្ជើញ Next, I have the honor to invite His Excellency Thong Khon, Minister of Tourism, to deliver his welcome speech. សូមគោរពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតអាយដាមសាស្ត្រាចារ្យបណ្ឌិត Anton Caragea ប្រធានក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបនិងប្រតិភូសម្ដេចអាយដាមលោកទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីអាយដាមលោកទាវឯករាជ្យទូតឯករដ្ឋទូតជាកិត្តិយសជាតិអន្តរជាតិជាទីគោរពនិងជាទីមេត្រីថ្ងៃនេះតាំងនាមឲ្យថ្នាក់ដឹកនាំមន្ត្រីការទាំងអស់នៃក្រសួងទេសចរនិងសមាជិកសមាជិកានៃអង្គពិធីទាំងមូលនិងខ្លួនចំបាប់ផ្ទាល់ខ្ញុំបាទសូមសម្ដែងនូវសេចក្តីសោមនស្សរីករាយប្រកបដោយមោទនភាពនិងកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានឆ្លៀតឱកាសដ៏មមាញឹកក្នុងបេសកកម្មបម្រើប្រទេសជាតិនិងប្រជាជនអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីអបអរសាទរការជ្រើសតាំងសម្ដេចតេជោនាយករដ្ឋមន្ត្រីជាឯកអគ្គរដ្ឋទូតសុឆន្ទៈពិភពលោកសម្រាប់វិស័យទេសចរនិងគោលដៅនៃការវត្តប្រកបដោយចីរភាពនិងជ័យលាភីរាជធានីភ្នំពេញជារាជធានីនៃវប្បធម៌និងទេសចរពិភពលោកដ៏មហោឡារិកទៅពេលនេះ
បាទសូមថ្លែងអំណរគុណចំពោះសម្ដេចអាយដាមលោកនាយកឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីជាកិត្តិយសជាតិអន្តរជាតិដែលបានអញ្ជើញចូលរួមក្នុងពិធីប្រគល់ជ័យលាភីដ៏មានសម្រាប់សំខាន់នៅពេលនេះជាប្រការនេះខ្ញុំបាទសូមថ្លែងអំណរគុណចំពោះក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបនិងអាយដាមសាស្ត្រាចារ្យបណ្ឌិត Anton Caragea និងជាប្រធាននិងលោកបណ្ឌិត Monsieur Konstantinovsky ប្រធានបណ្ឌិតសភាទេសចរអឺរ៉ុបនិងសហការីដែលកន្លងមកបានផ្ដល់រង្វាន់ជូនប្រជាកម្ពុជាជាគោលដៅទេសចរល្អបំផុតលើពិភពលោកនិងបានបោះឆ្នោតជាឯកច្ឆន្ទជ្រើសតាំងសម្ដេចតេជោនាយរដ្ឋមន្ត្រីជាសមាជិកបណ្ឌិតសភាទេសចរអឺរ៉ុបកាលពីឆ្នាំ2016ហើយឆ្នាំនេះបានជ្រើសតាំងសម្ដេចតេជោនាយរដ្ឋមន្ត្រីជាអគ្គរដ្ឋទូតសុឆន្ទៈពិភពលោកសម្រាប់វិស័យទេសចរនិងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាពនិងបកគលជ័យលាភីរាជធានីភ្នំពេញជារាជធានីនៃវប្បធម៌និងទេសចរពិភពលោកសម្ដេចតេជោនាយរដ្ឋមន្ត្រីជាទីគោរពពងពោះបំផុតសម្ដេចអាយដាមលោកនាយលោកស្រីជាទីមេត្រីប្រាំចេញពីនយោបាយឆ្នះឆ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាមានសុខសន្តិភាពពេញលេញនិងមានការវត្តរីកចម្រើនលើគ្រប់វិស័យក្នុងនោះវិស័យទេសចរក៏មានការរីកចម្រើនគួរឲ្យកត់សម្គាល់នារយៈកាលប្រមាណឆ្នាំចុងក្រោយនេះវិស័យទេសចរដែលត្រូវបានចាត់ទុកជាមាសបៃតងគឺជាវិស័យមួយដែលចូលរួមទ្រទ្រង់កំណើនសេដ្ឋកិច្ចសង្គមបង្កើតការងារនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនព្រមទាំងដើរតួនាទីយ៉ាងសំខាន់ជាការនាំចេញនឹងកន្លែងនិងចូលរួមទ្រទ្រង់ដល់ការធ្វើសកម្មកម្មក្នុងតំបន់នៅឆ្នាំ2016យើងសម្រេចបានកំណើនអត្រា 5% ជាមួយនឹងការមកដល់នៃទេសចរអន្តរជាតិជាង5លាននាក់និងនាំមកនូវប្រាក់ចំណូលជូនជាតិប្រមាណ $3,400 លានសហរដ្ឋអាមេរិកចាក់បដូរចូលក្នុងសេដ្ឋកិច្ចជាតិរួមចំណាយប្រមាណ 12% នៃ GDP និងបង្កើតការងារដោយបន្តប្រមាណជាង 62,000 នាក់និងដោយប្រយោលរាប់សិបម៉ឺននាក់ទៀតក្នុងរយៈពេល10ខែដើមឆ្នាំនេះកម្ពុជាទទួលបានទេសចរអន្តរជាតិជាង4លាននាក់ហើយក្នុងកំណើន 10.5% ប្រៀបធៀបរយៈពេលដូចគ្នាក្នុងឆ្នាំ2016តាមការព្យាករណ៍កម្ពុជានឹងទទួលបានទេសចរអន្តរជាតិប្រមាណ 5 លាន 6 សែននាក់នៅឆ្នាំ2017នេះនិងប្រមាណ 7 លាននាក់នៅឆ្នាំ2020ដោយនាំមកនៅចំណូលសរុបប្រមាណ $5,000 លានសហរដ្ឋអាមេរិកបង្កើតឱកាសការងារដោយផ្ទាល់បានប្រមាណ 1 លាននាក់ហើយចំនួនទេសចរអន្តរជាតិនេះនឹងកើនដល់ប្រមាណ 10 លាននាក់នៅឆ្នាំ2025និងប្រមាណ 15 លាននាក់នៅឆ្នាំ2030ជាមួយចំណូលសរុបប្រមាណ $10,000 លានសហរដ្ឋអាមេរិកបង្កើតការងារដោយផ្ទាល់ប្រមាណ 2 លាននាក់ព្រមជាមួយនេះជាទេសចរក្នុងស្រុករំពឹងថានឹងមានចំនួន 11 លាននាក់ឆ្នាំ2017និងកើនដល់ប្រមាណ 13 លាននាក់នៅឆ្នាំ2020និង20 លាននាក់នៅឆ្នាំ2030ការរីកចម្រើនជាបន្តបន្ទាប់នេះមិនអាចកាត់ផ្តាច់បានពីកត្តាសុខសន្តិភាពកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងបរិបទនៃសមានកម្មតំបន់និងពិភពលោកនិងការរីកចម្រើននៃជីវភាពរបស់ប្រជារដ្ឋកម្ពុជាឡើយសម្ដេចតេជោនាយរដ្ឋមន្ត្រីជាទីគោរពពងពោះបំផុតសម្ដេចអាយដាមលោកនាយលោកស្រីជាទីគោរពទីមេត្រីគឺបានមានកិត្តិយសដល់ពងពោះសូមគោរពបរិការជូនសម្ដេចតេជោរដ្ឋមន្ត្រីមេត្តាជ្រាបថាក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបត្រូវបានបង្កើតឡើងនៅឆ្នាំ2005មានទីស្នាក់ការកណ្ដាលនៅទីក្រុងប៊ុយការ៉េសប្រទេសរូម៉ានីមានបេសកកម្មជំរុញផ្សព្វផ្សាយវិស័យទេសចរនិងវិនិយោគនិងការដោះដូរបទពិសោធន៍និងចំណេះដឹងនានាពាក់ព័ន្ធនឹងវិស័យទេសចរពិសេសទេសចរវប្បធម៌របស់អឺរ៉ុបនិងបណ្ដាប្រទេសនានាលើពិភពលោកដើម្បីគ្រប់គ្រងដល់សកម្មភាពរបស់ខ្លួនក្រុមប្រឹក្សាបានបង្កើតជ័យលាភីរាជធានីនៃវប្បធម៌និងទេសចរពិភពលោក The World Capital of Culture and Tourism Award សម្រាប់ឆ្នាំ2017នេះក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបបានផ្ដល់ជូនកម្ពុជាដូចខាងក្រោម 1. ការជ្រើសតាំងសម្ដេចតេជោនាយរដ្ឋមន្ត្រីជាអគ្គរដ្ឋទូតសុឆន្ទៈពិភពលោកសម្រាប់វិស័យទេសចរនិងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាព
the Global Ambassador for Tourism and Sustainable Development Goals ការជ្រើសតាំងសម្ដេចនាយករដ្ឋមន្ត្រីជាអគ្គរដ្ឋទូតសុឆន្ទៈពិភពលោកសម្រាប់វិស័យទេសចរនិងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាពដែលគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030គឺជាកម្មវិធីដ៏សំខាន់របស់អង្គការសហប្រជាជាតិក្នុងគោលបំណងលុបបំបាត់ភាពក្រីក្រការពារភពផែនដីនិងធានាបាននូវសមត្ថភាពនិងភាពស្គមស្កើងសម្រាប់មនុស្សគ្រប់គ្នាការជ្រើសតាំងនេះគឺជាការទទួលស្គាល់ផ្ដោតលើតម្លៃទស្សនវិស័យដឹកនាំរបស់សម្ដេចតេជោក្នុងការការពារនិងថែរក្សាធនធានវប្បធម៌និងធម្មជាតិនិងការលើកស្ទួយវិស័យទេសចរជាមួយនឹងការរក្សានូវសុខសន្តិភាពសេរីភាពនយោបាយនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាប្រកបដោយបទនភាពខ្ពស់ជូនជាតិមាតុភូមិកម្ពុជាដែលជាមូលដ្ឋានគ្រឹះសម្រាប់ការឈ្មោះទៅសម្រេចបាននៅគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030ក៏ដូចជាការឈានទៅសម្រេចបានកម្ពុជាជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030ដើម្បីសម្រេចបាននូវចក្ខុវិស័យនិងទស្សនៈដ៏វែងឆ្ងាយក្នុងការវិស័យទេសចរកម្ពុជាពិសេសជាគោលដៅទេសចរប្រកបដោយនិរន្តរភាពនិងការទទួលខុសត្រូវចូលរួមដល់ការសម្រេចបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030រដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំឆ្លៀសវៃប្រកបដោយកិច្ចបណ្ឌិតរបស់សម្ដេចនាយករដ្ឋមន្ត្រីបានដាក់ចេញច្បាប់ស្តីពីទេសចរគោលនយោបាយជាតិទេសចរផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យទេសចរឆ្នាំ2012-2020និងបទដ្ឋានគតិយុត្តគ្រប់គ្រងជាច្រើនក្នុងនោះយើងក៏មានចលនាប្រឡងប្រណាំងទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អបរិស្ថានកិច្ចល្អជាស្នូលក្នុងការជំរុញនិងបង្កើនប្រសិទ្ធភាពនៃការអនុវត្តគោលនយោបាយនិងផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យទេសចរប្រកបដោយនិរន្តរភាពនិងបរិយាបន្នតាមរយៈនៃទិសដៅយុទ្ធសាស្ត្រទាំងនេះបានឆ្លុះបញ្ចាំងយ៉ាងច្បាស់ពីកិច្ចខិតខំប្រឹងប្រែងនៃការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលកម្ពុជាក្នុងការចាប់យកឱកាសនៃការរីកចម្រើនវិស័យទេសចរកម្ពុជាឲ្យក្លាយជាឱកាសមាសឆ្ពោះទៅសម្រេចបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030ដូចខាងក្រោមមួយគឺឱកាសសម្រាប់កំណើនប្រកបដោយបរិយាបន្នជាក់ស្ដែងសម្ដេចតេជោបានដាក់ចេញនូវចលនាប្រឡងប្រណាំងរង្វាន់សម្ដេចតេជោរដ្ឋមន្ត្រីសម្រាប់ធុរកិច្ចបៃតងក្នុងវិស័យទេសចរការជំរុញអភិវឌ្ឍសហគមន៍ទេសចរអេកូទេសចរជាដើមឡើយ2ឱកាសសម្រាប់ផ្ដល់ការងារកាន់តែប្រសើរនិងសមរម្យពីវិស័យទេសចរ3ឱកាសសម្រាប់ការពារនិងអភិរក្សធនធានវប្បធម៌និងធម្មជាតិតាមរយៈការប្រើប្រាស់នៅចំណូលបានមកវិស័យទេសចរបម្រើឲ្យការអភិរក្សអភិវឌ្ឍដើម្បីអភិរក្សអភិរក្សដើម្បីអភិវឌ្ឍជាក់ស្ដែងចំណូលបានមកវិស័យទេសចរត្រូវបែងចែកនិងចូលរួមដល់កិច្ចការពារនិងអភិរក្សបេតិកភណ្ឌវប្បធម៌និងធនធានធម្មជាតិ4ឱកាសសម្រាប់បណ្ដុះនៅគំនិតនិងបេះដូងនៃសេចក្តីស្រឡាញ់មាតុភូមិតាមរយៈការគ្រប់គ្រងឲ្យមានដំណើរកំសាន្តរបស់ប្រជាពលរដ្ឋជាទេសចរក្នុងស្រុក5ឱកាសសម្រាប់ការចែករំលែកនិងបែងចែកផលប្រយោជន៍ប្រកបដោយសមត្ថភាពដល់ប្រជាពលរដ្ឋនៅមូលដ្ឋានតាមរយៈវិស័យទេសចរ2ចំពោះការផ្ដល់ជាលទ្ធិទទួលស្គាល់ភ្នំពេញជារាជធានីវប្បធម៌និងទេសចរពិភពលោក The World Capital of Culture and Tourism Award ពាក់ព័ន្ធនឹងជ័យលាភីរាជធានីភ្នំពេញជារាជធានីវប្បធម៌និងទេសចរពិភពលោកក្នុងមកដល់បច្ចុប្បន្នមានទីក្រុងចំនួន12ហើយដែលទទួលបានជ័យលាភីនេះជាអាចឆ្នាំ2008ទីក្រុងអាប៊ូដាប៊ីនៃ United Arab Emirates ឆ្នាំ2009ទីក្រុងឌូបៃនៃ United Arab Emirates 2010ទីក្រុង Port of Spain នៃប្រទេស Trinidad 2011ទីក្រុង Dusby នៃប្រទេស Tajikistan 2012ទីក្រុង Aghabat នៃប្រទេស Turkmenistan 2012ទីក្រុង Rabat នៃប្រទេស Morocco 2013ទីក្រុង Baku នៃ Azerbaijan 2014ទីក្រុង Hara នៃ Zimbabwe 2015ទីក្រុង Tbilisi 2014ដែរទីក្រុង Almaty ប្រទេស Kazakhstan
2015 Tbilisi នៅប្រទេស Georgia 2015ដែរគឺទីក្រុង Turkestan នៅប្រទេស Kazakhstan 2016ទីក្រុង Astana នៅប្រទេស Kazakhstan ដោយឡែកឆ្នាំ2017នេះរាជធានីភ្នំពេញត្រូវបានផ្ដល់ជាលទ្ធិដោយរាជធានីភ្នំពេញឆ្លើយតបនឹងលក្ខន្តិកៈ 1 បានបង្ហាញពីឆន្ទៈរបស់រដ្ឋាភិបាលកម្ពុជាក្នុងការអភិវឌ្ឍទេសចរប្រកបដោយនិរន្តរភាព 2 មានការអភិវឌ្ឍវិស័យទេសចរមានការបែងចែកប្រកបដោយសមត្ថភាពនៅកម្ពុជាក៏ដូចជានៅភ្នំពេញ 3 មានការកិត្តគូរពីសុវត្ថិភាពរបស់ទេសចរនិងសម្បទាទេសចរដែលបម្រើដល់ទេសចរគ្រប់គ្រាន់នៅរាជធានីភ្នំពេញ 4 មានការបើកឲ្យភ្ញៀវទេសចរចូលទស្សនាតំបន់វប្បធម៌ទេសចរនិងប្រវត្តិសាស្ត្រសំខាន់ៗក្នុងរាជធានីភ្នំពេញ 5 មានការកិត្តគូរពីការវិនិយោគរបស់សាធារណៈរបស់រដ្ឋក្នុងការអភិវឌ្ឍតំបន់វប្បធម៌អភិរក្សតំបន់វប្បធម៌និងប្រវត្តិសាស្ត្រនៅភ្នំពេញដោយការទទួលខុសត្រូវខ្ពស់ 6 មានការប្រើប្រាស់ចំណូលដែលបានមកវិស័យទេសចរតម្រូវឲ្យការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងអភិរក្សធនធានវប្បធម៌ 3 ធំក្រុមដំណើរទស្សនកិច្ចលើកនេះក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបនិងសិក្សាពីឆ្នេរសមុទ្រកម្ពុជាផងដែរដែលពីម្សិលមិញនេះបានជួបសម្ដែងការគួរសមនិងពិភាក្សាជាមួយអាដាមជាសុបារាទេសរដ្ឋមន្ត្រីក្រសួងដែនដីនគរនីតិកម្មសំឡងនិងជាប្រធានគណៈកម្មការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាសម្រាប់ឲ្យចូលមន្ត្រីជាទីគោរពដ៏ពងពោះបំផុតអាដាមលោកទាវលោកស្រីជាទីមេត្រីដើម្បីចូលរួមអបអរសាទរជ័យលាភីរាជធានីភ្នំពេញជារាជធានីវប្បធម៌និងទេសចរពិភពលោកក្រសួងទេសចរក្រុមសហការជាមួយសាលារាជធានីភ្នំពេញដាក់ចេញនូវកម្មវិធីនិងផែនការសកម្មភាពរួមគ្នាសម្រាប់ឆ្នាំ2017ដល់ឆ្នាំ2020ដូចមានខាងក្រោម 1. បន្តជំរុញយុទ្ធនាការប្រឡងបណ្ដាំងទីក្រុងស្អាតលើកទី 2 និងចលនាប្រឡងបណ្ដាំងទីក្រុងទេសស្អាតទេសចរអាស៊ានលើកទី 1 ក្នុងនោះរួមទាំងចលនាប្រឡងបណ្ដាំងបង្គន់អនាម័យសាធារណៈនិងមជ្ឈមណ្ឌលព័ត៌មានទេសចរបានគ្រប់គ្រាន់និងសមស្របតាមស្តង់ដារនៅភ្នំពេញ ទី 2 បង្កើតកម្មវិធីទស្សនារាជធានីភ្នំពេញនិងតំបន់ជុំវិញភ្នំពេញនិងប្រព័ន្ធទស្សនាទីទេសចរទីក្រុងអមជាមួយនឹងការបង្កើតកម្មវិធីទស្សនៈទីក្រុង ទី 3 ក្រុងរៀបចំឲ្យមានសន្និសីទអន្តរជាតិរដ្ឋនិងឯកជនជារៀងរាល់ឆ្នាំស្ដីពីការអភិវឌ្ឍទេសចររាជធានីភ្នំពេញនិងតំបន់ជុំវិញអមជាមួយការប្រជុំរដ្ឋនិងឯកជនប្រចាំត្រីមាសដើម្បីជាវេទិកាសាធារណៈក្នុងវិស័យទេសចរដើម្បីរួមគ្នាដោះស្រាយនូវបញ្ហាប្រឈមដែលកើតមានពាក់ព័ន្ធនឹងការអភិវឌ្ឍទេសចររាជធានីភ្នំពេញ 4 ក្រុងសហការរៀបចំផែនការមេអភិវឌ្ឍទេសចរភ្នំពេញសម្រាប់ឆ្នាំ2018និង2030សម្រាប់ឲ្យចូលមន្ត្រីជាទីគោរពដ៏ពងពោះបំផុតសម្រាប់ឯកឧត្តមលោកទាវលោកស្រីជាទីគោរពជាមេត្រីខ្ញុំបានមានកិត្តិយសដ៏ពងពោះសូមគោរពជម្រាបជូនថាពិធីអបអរសាទរនេះមានការចូលរួមពីក្រសួងស្ថាប័នអាជ្ញាធរសមាជិកពាក់ព័ន្ធប្រតិបត្តិការទេសចរយុវជនអង្គការជាតិអន្តរជាតិនិងអង្គទូតនានាសរុបប្រមាណ 1000 នាក់ជាដល់ការនេះដែរក្នុងនាមក្រសួងទេសចរខ្ញុំបានក្រសួងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រសួងការបរទេសនិងសហការអន្តរជាតិនិងស្ថានអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅទីក្រុង Brussels ប្រទេស Belgium ដែលបានផ្ដល់កិច្ចសហការនិងសម្របសម្រួលយ៉ាងជិតស្និទ្ធជាមួយក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបរហូតសម្រេចបាននៅពិធីជ័យលាភីនៅពេលនេះជាថ្មីម្ដងទៀតក្នុងនាមក្រសួងទេសចរខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះអាយដាមសាស្ត្រាចារ្យបណ្ឌិត Anton Caragea ប្រធានក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបលោកបណ្ឌិតមីសៀកុងស្តានតានីស្គូប្រធានបណ្ឌិតសភាទេសចរអឺរ៉ុបនិងសហការីដែលបានជ្រើសតាំងសម្ដេចតេជោមន្ត្រីជាឯកអគ្គរដ្ឋទូតសុឆន្ទៈពិភពលោកសម្រាប់វិស័យទេសចរនិងគោលដៅអភិវឌ្ឍប្រកបដោយចីរភាពនិងចីរលាភីរាជធានីភ្នំពេញជារាជធានីវប្បធម៌និងទេសចរពិភពលោកដូចខ្ញុំជឿជាក់យ៉ាងមុតមមថាតាមរយៈចីរភាពទាំងនេះកិច្ចចានុភាពកម្ពុជាកាន់តែត្រូវបានលើកកម្ពស់វិស័យទេសចរកម្ពុជាកាន់តែមានការរីកចម្រើននិងអភិវឌ្ឍកាន់តែខ្លាំងក្លាថែមទៀតហើយចំនួនទេសចរនិងអ្នកវិនិយោគពិសេសពីអឺរ៉ុបមកទស្សនានិងវិនិយោគនៅកម្ពុជាកាន់តែច្រើនឡើងដែលបានជាប្រយោជន៍ដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមប្រកបដោយនិរន្តរភាពនិងបរិយាបន្ន
មុននឹងបញ្ចប់ខ្ញុំបានសូមគោរពជូនពរសម្រាប់ឲ្យជួនរដ្ឋមន្ត្រីសូមប្រកបដោយសុខភាពល្អបរិបូរណ៍បញ្ញាឆ្លៀវវៃកម្លាំងខ្លាំងក្លាដើម្បីដឹកនាំអភិវឌ្ឍកម្ពុជាឆ្ពោះទៅកាន់ភាពសម្បូររុងរឿងនិងសុភមង្គលរបស់ប្រជាពលរដ្ឋទីបញ្ចប់ខ្ញុំបានសូមគោរពជូនពរសម្ដេចហេតុលោកជំទាវលោកស្រីនាងកញ្ញាទោះបានតែពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាឡើយសូមអរគុណចាសសូមអរគុណចាសជាកិច្ចបន្តនេះខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញអាដាមសាស្ត្រាចារ្យបណ្ឌិត Anton Caragea ប្រធានក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបអញ្ជើញថ្លែងសេចក្តីប្រកាសអបអរសាទរការជ្រើសតាំងសម្ដេចតេជោនាយករដ្ឋមន្ត្រីជាឯកអគ្គរដ្ឋទូតសុចន្ទៈពិភពលោកសម្រាប់វិស័យទេសចរនិងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាពចាសសូមគោរពអញ្ជើញ Your Excellency Samdech Akamoka Senapadei Techo Hun Sen, academician, member of European Tourism Academy and Prime Minister of Kingdom of Cambodia. Your Excellency Mr. Tong Kong, Minister of Tourism. Senior Minister Chea Sofara, Minister of Land Management, Urban Planning and Construction. Esteemed members of Royal Government of Cambodia, members of Parliament of Cambodia, and distinguished guests, members of the Diplomatic Corps, all protocol observed. We are meeting today in a historical moment, in a moment when we are making the nomination of the newest global ambassador for tourism and sustainable development. វិស័យទេសចរនិងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាពសម្រាប់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជា It is not by chance វាមិនមែនដោយចៃដន្យនោះទេដែលយើងនាំជួបគ្នានៅភ្នំពេញ the world capital of culture ដែលជាទីក្រុងវប្បធម៌និងទេសចរ to find world ដែលថ្មីៗនេះរាជធានីភ្នំពេញទៅបានចាត់ជារាជធានីនៃវប្បធម៌និងទេសចរពិភពលោកដែលនេះគឺជាទីតាំងដែលត្រឹមត្រូវពិតប្រាកដដើម្បីស្វែងរកឯកអគ្គរដ្ឋទូតសុចន្ទៈពិភពលោកថ្មីបំផុតនិងសម្លេងគ្រប់គ្រងដល់សន្តិភាពការអភិវឌ្ឍទូទាំងពិភពលោកនិងជំរុញវិស័យទេសចរជាបកសម្រាប់ការលើកកម្ពស់ផ្លាស់ប្ដូររវាងប្រជាជននិងប្រជាជនការទូតនិងការយល់ដឹងនិងការសន្ទនាយ៉ាងជ្រាលជ្រៅវាពិតជាសមហេតុផលដែលប្រទេសកម្ពុជានឹងជួយសហគមន៍ប្រជាជាតិឲ្យមានសម្លេងក្នុងការអភិវឌ្ឍនិងសន្តិភាព ហើយប្រជាជនខ្មែរផ្ដល់ឲ្យយើងនៅគំរូដ៏ល្អឥតខ្ចោះក្នុងការកសាងពិភពលោកថ្មីមួយដែលប្រសើរជាងមុន It is not the first time when the world is looking for Cambodia to leadership and to a path of glory and growth. 14 centuries ago, we looked in awe to the Khmer Empire for guidance for a world example of civilization. Angkor became a university for all the people of Asia and Indochina. From here spring up giant temples, powerful legends about daring gods protecting humanity. Here was carved the delicate art of dance that will charm and entice the world, known as Apsara dance, and will become known across the ages as the Khmer civilization, and will make Cambodia a beacon of culture and life in the world. Prime Minister Hun Sen is the son of this proud history, and in my long discussion with him, I always appreciated his interest and desire in keeping alive with the cultural tradition, with the ancient tradition of Khmer people, in protecting the world heritage of Cambodia. I will remember you all. His determination in liberating the ancient city of Preah and restoring it to the Kingdom of Cambodia patrimony without a drop of blood, only by diplomatic skill and by passion. His love for the people of Cambodia, his tireless dedication for their well-being made Cambodia what it is in the world today, a center of
world economic development with an annual growth rate of 7%, the most attractive market for investors, the most rapid job creator in the region, and the most booming economy in the region. ទីបំផុតសម្រាប់វិនិយោគនិងជាសេដ្ឋកិច្ចដែលបង្កើតឲ្យមានការងារលឿនបំផុតនៅក្នុងតំបន់និងជាប្រទេសមួយដែលមានការខ្លាយជាអ្នកដឹកនាំក្នុងការអភិវឌ្ឍវិស័យទេសចរណ៍ត្រឡប់មកនិយាយពីរាជធានីភ្នំពេញបានផ្លាស់ប្ដូរពីទីក្រុងខ្មោចនៅឆ្នាំ1979ទៅជាវេទិកាសេដ្ឋកិច្ចពិភពលោកនៅឆ្នាំ2017និងបានឡើងឋានៈជារាជធានីនៃវប្បធម៌និងទេសចរណ៍នៃពិភពលោកថ្ងៃនេះដែលនៅឆ្នាំ1979គឺគ្មានទេសចរម្នាក់មកលេងសោះហើយសូមអរគុណដោយសារកិច្ចខិតខំប្រឹងប្រែងរបស់សម្ដេចអគ្គមហាសេនាបតីដូចជាជោហ៊ុនសែនហើយដែលបានប្រែក្លាយទៅជាប្រជានាយកអច្ឆរិយៈហើយដែលមានទេសចរជាង4លានអ្នកមកដល់នេះមកទស្សនានៅកម្ពុជានៅថ្ងៃនេះគឺដោយមានការព្រួយផ្ដើមនឹងពីការដឹកនាំដ៏ឆ្លៀវវៃរបស់រាជរដ្ឋាភិបាលកម្ពុជារបស់សម្ដេចតេជោហ៊ុនសែនហើយកម្ពុជាបានមានកំណើនទេសចរជាង1លានកន្លះពីមួយឆ្នាំទៅមួយឆ្នាំហើយនឹងមានចំនួនទេសចរដល់ជាង5លានអ្នកនេះគឺជាកំណើនទេសចរដ៏ខ្លាំងបំផុតហើយនឹងធ្វើឲ្យប្រទេសកម្ពុជាមានកំណើនទេសចរខ្លាំងជាងគេនៅក្នុងពិភពលោកនៅឆ្នាំ2016អញ្ចឹងសូមអបអរសាទរចំពោះកំណើនដ៏ល្អនេះរបស់ប្រជាជនកម្ពុជា This is the true calling card for a នេះគឺជារឿងមួយដែលជាការពិតសម្រាប់តបទី21អ្វីដែលសំខាន់គឺនៅទំហំនៃទឹកដីឬក៏អ្វីដែលនៅលើក្រដាសនោះទេតែនេះគឺជាការងារដែលយើងធ្វើកន្លងមកយូរមកហើយនឹងជាផ្នែកមួយនៃសកម្មភាពការងាររបស់សម្ដេចដែលបានធ្វើកន្លងមកហើយតាមរយៈការបោះឆ្នោតប្រកបដោយសេរីតាមប្រព័ន្ធយុត្តិធម៌ប្រជាជនកម្ពុជាបានបង្ហាញនៅចេតនារបស់ខ្លួននិងគ្រប់គ្រងចក្ខុវិស័យរបស់សម្ដេចហ៊ុនសែននេះជាសក្ខីភាពនៃការផ្ដល់ទំនុកចិត្តដល់សម្ដេចឥឡូវនេះយើងមានកិត្តិយសដែលបានបោះឆ្នោតឲ្យសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនហើយដែលជាអ្នកបង្កើតឲ្យមានសេរីភាពនៅប្រទេសកម្ពុជាហើយយើងសង្ឃឹមថាឥឡូវនេះយើងផ្ដល់ទំនុកចិត្តដល់សម្ដេចគឺជាឯកការរដ្ឋទូតឈប់ឆានពិភពលោកដែលជាអ្នកមានចក្ខុវិស័យវែងឆ្ងាយក្នុងនយោបាយនៃការអភិវឌ្ឍប្រកបដោយនិរន្តរភាពនេះ I must emphasize ខ្ញុំគួរតែសង្កត់ធ្ងន់ថាការទទួលស្គាល់ជាឯកការរដ្ឋទូតសុឆន្ទៈពិភពលោកសម្រាប់វិស័យទេសចរនិងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាពគឺក៏ជាតម្លៃមួយរបស់ប្រជាជនកម្ពុជាដែរដាច់ហ៊ុនសែនត្រូវបានបោះឆ្នោតឲ្យជាប់ដោយសេរីត្រឹមត្រូវយុត្តិធម៌ប្រកបដោយប្រជាធិបតេយ្យដោយកម្ពុជា What is His Excellency អ្វីដែលសម្ដេចតំណាងឲ្យឯកភាពជាតិសម្រាប់ការវិវត្តឧស្សាហកម្មនិងកម្លាំងនៃការកសាងប្រជាណាចក្រកម្ពុជាដោយឯករាជ្យមួយ You are the marvelous people of Cambodia that we come to កម្ពុជាគឺជាអស្ចារ្យណាស់ដែលយើងផ្ដល់កិត្តិយសនៅថ្ងៃនេះកាលពីឆ្នាំកន្លងទៅខ្ញុំមានអារម្មណ៍មួយពិសេសមួយ
I have remarked that ខ្ញុំ we will need His គិត Excellency ថា Prime Minister យើងត្រូវ for a ការ long សម្ដេច period to go. នាយករដ្ឋមន្ត្រី I ឲ្យ will just recall you all. ធ្វើការជាមួយយើងបន្តទៅទៀតក្នុងរយៈពេលដ៏យូរ provided for the ហើយ people of ប្រសិទ្ធ Cambodia ដាច់ផ្ដល់ជូនប្រជាជនកម្ពុជានៅឯករាជ្យភាព and stable កំ jobs. ណើនការងារប្រកបដោយស្ថិរភាព And we help ហើយសម្ដេចជួយ millions of ប្រជាជន people to be lifted out of poverty. បានជួយ Yes. ធ្វើឲ្យប្រជាជនកម្ពុជារាប់លានអ្នកចាក់ចេញពីផុតពីភាពក្រីក្រ But he did something more ប៉ុន្ for តែ the people សម្ដេច of Cambodia. បានធ្វើអ្វីច្រើនជាងនេះទៀតគឺសម្ដេច direction. ផ្ដល់នៅទិសដៅ in a ស្ថិរភាព troubled world. នៅក្នុងពិភពលោកនោះដែលមានបញ្ហាច្រើន A very important សម្ដេច thing. បានផ្ដល់អ្វីមួយដែលសំខាន់បំផុត Every day គឺ will be a better one. មួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃកាន់តែប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃអ្វីអ្វីធ្វើកាន់តែបានប្រសើរឡើងប្រកបដោយភាពឆ្លាតវៃសម្ដេចដល់ជូនកម្ពុជាប្រជាជនកម្ពុជានៅក្តីសង្ឃឹមហើយការកសាងប្រទេសគឺអាចទៅរួចហើយនេះគឺយើងត្រូវការឯកអគ្គរដ្ឋទូតសុខចន្ទៈបែបនេះសម្រាប់ការអភិវឌ្ឍប្រកបទេសចរប្រកបដោយចីរភាព He gives hope to the people of Cambodia. Now សម្ដេ we ច need ផ្ដល់ him សេចក្ to តី give us សង្ឃឹម to ដល់ប្រជា restore ជនកម្ពុជា hope to the ហើយ world. យើងត្រូវការឲ្យសម្ដេចជួយយើងក្នុងការផ្ដល់សេចក្តីសង្ឃឹមដល់ពិភពលោក There are so many things to be មាន reconstructing in the world of today. កិច្ចការច្រើនណាស់ដែលយើងត្រូវក So សាង many នៅ nations ក្នុង are ពិភពលោក plagued by ថ្ងៃនេះ war, by terrorism, by ពិភពលោកជួប destruction, ប្រទះនៅ are ភេរវកម្ម plagued បញ្ by ហា climate change-related បញ្ហា disasters, and they need គ្រោះមហន្ត advice រាយ and ដោយ guidance. សារការប្រែប្រួ And ល who knows better to build and rebuild ហើយ as យើ the ងត្រូវ Prime Minister Hun ការ Sen. កសាងឡើងវិញដូចអ្វីដែលសម្ដេចហ៊ុនសែនបានធ្វើខ្ញុំផ្ដល់នៅឧទាហរណ៍អំពីអ្វីដែលអ្វីដែលសម្ដេចបានធ្វើគឺធ្វើឲ្យប្រទេសកម្ពុជាឆ្លងកាត់ពីបាតដៃទទេរហូតមកដល់ពេលនេះ From 2 billion GDP in 1980 ពី GDP to ពី $54 US billion រហូតដល់ today. From $50 per capita per people to $50ក្នុងម្នាក់អ្នកពីទៅដល់ $3,888 ជាង From $3,000 zero ក្នុងម្នាក់ foreign ពី investment to ការវិនិយោគបរទេសពី $1.7 0 billion ទៅ investments ដល់ yearly. រាប់ពាន់លាន From city ដុល្លារក្នុង reduced to មួយឆ្នាំ rubble by the bombardments ពី and millions of ប្រទេស people ដែល without home ទទួល or បាន hope. From ការទម្លាក់ abandoned គ្រាប់ temples បែក and ប្រជាជនដែល hamlets, គ្មានផ្ទះ all សម្បែង needed to be rebuilt, ហើយអ្វីៗ to ទាំង be នេះត្រូវការក restored សាង in the ឡើងវិញ country. ធ្វើឲ្យ And with no បានប្រសើរ help, ឡើងវិញនៅក្នុងប្រទេស the government led ហើ by យ Prime រាជរដ្ឋា Minister ភិ Hun បាលដឹក Sen នាំដោយសម្ដេច created this ហ៊ុន miracle, សែន the បានធ្វើ Cambodian ឲ្យ miracle. កម្ពុជាមានលក្ខណៈអច្ឆរិយៈបែបនេះគឺដោយសារស្នាដៃរបស់សម្ដេច We are having today យើងនៅ the ថ្ងៃ shining នេះកំពុង example តែមានឧ of ទាហរណ៍មួយដ៏ Cambodia. ត្រចះចង់អំពីកម្ពុជា Cambodia of កម្ពុជានៅថ្ងៃនេះ Before our eyes, នៅក្នុងខ្សែភ្នែករបស់យើង absolutely, គឺ they are, and you are describing the best qualification, the best job description and credential for a future global កា ambassador រ for មានសេច tourism ក្តី and សង្ឃឹម sustainable ជាមួយនឹង development ឯកអគ្គរដ្ឋទូតសុខចន្ទៈពិភពលោកសម្រាប់វិស័យទេសចរណ៍និង It's គោល a ដៅនៃ country ការអភិវឌ្ឍ that ប្រកប is ដោយចរិត rapidly ភាព modernizing, that has become a ហើ center យ of encounter កម្ពុជាបាន and ខ្លាយទៅជា dialogue ចំណុចក for ណ្ដាល all មួយ the នៃការពិភា people ក្សា of គ្នា the សម្រាប់ world. ប្រជាជនទាំងអស់ All គ្នា that នៅ we ក្នុង have ពិភព come លោក to be ហើយ transformed គ្រប់ in an គ្នា example of development ដែល that ត្រូវ is ចូលរួមក្នុង generously ការអភិវឌ្ឍ opened ប្រក the បដោយ gates និ for រ all ន្ត the រភាព nations in ហើយ search of យើងបើក cultural ចំហ enlightenment, in ដ search ល់ of ពិភពលោក historical research, in ចំពោះ search ការ of ស្រាវ patrimony ជ្រាវ exploration. ចំពោះការស្រាវ Phnom ជ្រាវ Penh, ផ្នែក the ទេស city ច we រណ៍និងវប្ប are, ធ is ម៌ភ្នំពេញ today a center of world គឺ diplomacy, ជា where ចំណុ crises ច are settled, ផ្ដោតនៃ where ពិភពលោក statesmen are finding new ways for នៅពេលដែល cooperation. It's a យើ center ង of អាចផ្ដល់ជូន innovation. នៅ It's a កិច្ច center សហ of ប្រតិកម្ម inventivity. It's a place ក្នុង where ថ្នាក់អ tradition ន្តរ and ជាតិ new, where ហើយជា culture and កន្ technology លែងមួយ are ដែល blending in a perfect way. វប្បធម៌ទេសចរណ៍និង This បច្ចេកវិទ្យា is the មាន true ការ calling រីកចម្រើននេះ card. គឺ This ជា is what we are ការ calling មួយដែលយើង a អាច leader of លេងបាន 21st century, នេះគឺជា for global, ស្នាដៃ global ស្នាដៃនាំនៅ ambassador for សត tourism វត្ស and ទី sustainable development 20 goals. នេះគឺជាស្នាដៃរបស់ I ឯក will អគ្គរដ្ឋទូត just សុខ say សន្តិពិភពលោក that សម្ in រាប់ a វិស័យទេសចរណ៍ recent ហើយ declaration, His ខ្ញុំសូមនិយា Excellency យថា Prime នៅ Minister កាល Hun ពី Sen សេចក្តី said that ប្រកាស he's contemplating in staying in the ចុងក្រោយនេះ service of សម្ the ដេចហ៊ុន nation សែន for at least 10 more years. ថានឹងបម្រើប្រជាជនកម្ពុជាប្រហែលជា2អាណត្តិទៀតប្រហែលជា10ឆ្នាំទៀតអញ្ចឹងតែយើងត្រូវការសម្ដេចប្រហែលជា2ទសវត្សរ៍ទៀតដើម្បីជួយឲ្យមានការសម្រេចបាននៅគោលការណ៍អភិវឌ្ឍប្រកបដោយចរន្តភាពនិងធ្វើឲ្យពិភពលោកកាន់តែប្រសើរឡើងយើងត្រូវការសម្ដេច2ទសវត្សរ៍ទៀត
Your Excellency, អាយដាម we need you until 2030 for global ការ development វត្តមានរបស់សម្ដេចរហូតដល់ goals. ឆ្នាំ So no discussion. 2030 សម្រាប់ការអភិវឌ្ឍទេសចរប្រកបដោយចរន្តនិរន្តរភាពបាទរហូតដល់ឆ្នាំ2030សម្ដេច Your Excellency, ឯកឧត្តម Samdech សម្ដេច Akamoha Senapati អគ្គ Techo មហា Hun ប Sen, តីតេជោ member ហ៊ុន of សែ the ន Academy. We សមាជិក entrust នៃ you with the responsibility of global ambassador for tourism and sustainable development goals. ទូ And ទី we ឲ្យ are សម្ kindly ដេចជា reminding ឯ your ករដ្ឋទូត commitment សុចន្ទៈ to យើងសូម support ប្រាជ្ the ញា humanity, គាំទ្រ to មនុស្ស leave ជាតិ no one behind ដោយមិន and no one excluded, កុំឲ្យមាន to build ការ a ផាត់ចេញ better អ្នកណាម្នាក់ world for us all. យើងកសាងពិភពលោក These ឲ្យ are the កាន់តែប្រសើរឡើង bonds that unite us. គឺ These are ជា the bonds that give us រឿងដែល form to ធ្វើ our ឲ្យយើងរួបរวม aspiration, គ្នា to ឲ្យ our យើងមានគំនិតរួមគ្នា belonging. And this is the និង language នេះ of គឺជាភា humanity សា and របស់ human មនុស្សជាតិ dignity. This is និង the សេចក្តីថ្លៃ language ថ្នូរ of an របស់មនុស្សជាតិ ambassador នេះ for គឺជាភាសា tourism រ and របស់ sustainable ឯករដ្ឋ development ទូត goals. ឆន្ទៈ Prime ពិភពលោក Minister សម្រាប់ Hun វិស័យ Sen, ទេសចរ the world សម្ដេច recognize ហ៊ុ you ន as សែន the new ពិភព global លោកទទួល ambassador ស្គាល់ for tourism ឯកឧត្តម and រូបតែង sustainable តាំង development សម្ដេច goals. ជា May ឯ you ក lead រដ្ឋ us ទូត in the សុឆន្ right ទៈពិភព direction. លោកសូមសម្ដេចដឹកនាំពួកយើងទៅក្នុងផ្លូវត្រូវ Culture and tourism, please. Your Excellency, គោរពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន Prime Minister នាយករដ្ឋមន្ត្រី of Kingdom នៃ of ព្រះរាជា Cambodia. ណាចក្រកម្ពុជាជាទីគោរព Your Excellency, Mr. សូមគោរព Thong ឯកឧត្តម ថងខុន Minister of Tourism. រដ្ឋមន្ត្រីក្រសួងទេសចរ Esteemed members សមាជិក of សមាជិកានៃ Royal រាជ Government រដ្ឋាភិបាល of កម្ពុជា Cambodia, members of the សមា Parliament, ជិកសមាជិកានៃរដ្ឋសភា និងសមាជិកសមាជិកានៃអង្គទូត dear guests, ជាទីគោរព all ភ្ញៀវ protocol កិត្តិយសទាំងអស់ observed. ជាទីមេត្រី Today is ថ្ងៃ a នេះ historical day. គឺជាថ្ងៃ It's ប្រវ the ត្តិ day សាស្ត្រ when we inscribe the name មួយ of ជាថ្ងៃដែលយើង another បានដាក់បញ្ចូលឈ្មោះ city រាជធានី of គម្រោងមួយទៀត ទៅក្នុងបញ្ជី World រាជធានីនៃវប្បធម៌ និង Tourism. ទេសចរពិភពលោក In carving up the World Capital of Cultural and Tourism program 11 years ago, European Tourist Academy and European Council on Tourist and Trade set for themselves the ambitious task of establishing a world list of cities and regions that are encompassing the legacy of humanity, that are harboring tradition and costumes uniques or hosting natural treasures considered to be of outstanding and universal value. We are ensuring their presence in the lifetime so we and the future generations can enjoy the world's patrimony, wealth, and its variety. The international community must much more support the activity of promoting the heritage, which is central to our civilization, and this is the main role of the World Capital of Culture and Tourism designation. During the last years, the World Capital of Culture and Tourism program enlarged and enriched his focus, becoming a part of the agenda for humanity and the part of the Sustainable Development Goal agenda, being part and parcel of the global efforts destined to eradicate inequalities, ensure growth, develop education and cultural opportunities for all, and supporting investment and development and integration policies where there are more needed. From an essential global cultural and tourism program, we have evolved in a line with the world commitments and concerns onto a world-level development program. On this note, I must salute the government of Kingdom of Cambodia commitment to fulfilling the agenda of 2030 for Sustainable Development Goal of the United Nations, and for ensuring that Phnom Penh is and contributes to a place for a development
creativity, encouragement of free enterprise and initiative and inclusiveness for all who come here in this beautiful city. Inscribing Phnom Penh as a world capital of cultural destination, we recognize the culture and history are not resource consuming, but they are major economic and development factors that help countries to develop and enrich themselves in more ways than just simple economical values. Culture is undoubtedly a fundamental part of our life, is making your life, our identity as facilities, our encounters, our dialogue, and it helps to share experiences, to search for unknown territories, to go farther and farther, to inscribe in our fiber and define us and makes us human. Registering Phnom Penh as World Capital of Culture and Tourism, we are taking up of the government of Prime Minister Academician Hun Sen. Academician Hun Sen commitments and incredible achievements of the last 30 years in carving cultural heritage protection programs, in ensuring a permanent growth in the quality of patrimony protection and consolidation, in ensuring the preservation and fostering of religious traditions and cultural and traditional activities. Today, Phnom Penh is fulfilling the trademark of what we are calling the cultural landscape, marked by the existence of mixed properties, blending natural properties and cultural properties. It designates areas where there has been a harmonious interaction between man and nature over a long period, linked to a particular culture which provides evidence to a traditional way of life in which nature and culture are profoundly interlinked. Cultural landscapes are described in Article 1 of the Convention concerning the protection of the world cultural and natural heritage as representing a combined work of nature and man. Phnom Penh is such a generous area, encompassing the natural setting provided by the confluence of the three rivers, the mighty Mekong, the Passac, and the Tonle Sap, the world unique river that is flowing upwards the stream for the 6 months in a year. The perfect natural landscape has become the settle of a rich cultural city that encompasses religious monuments and heritage treasures like Wak Walom in the 1445 shrine built for a sacred hair of the Buddha and considered the seat of Cambodia Buddhism, who will be celebrated 575 years of continuity and uninterrupted religion activities. Another landmark is the famous Wat Nom, built in 1372 and restored and reconstructed in several years after that, and has become a symbol of the capital city Phnom Penh and regularly used for prayer, small offerings, and mediation. It is a special church place connected with the legendary figure of Grandmother Pen, and from 15th century, from King Poneayat built the capital in Phnom Penh around his sacred mountain and used for keeping the cremated ashes of the king. The mountain of Wat Phnom has been transformed in the last 700 years in a place that is uniting Buddhist statues of the Angkorian era with an art craft from the medieval and modern
area, and also a royal necropolis hosting the stupas for keeping cremated ashes of the royal families. Other religious places are cultural landmarks who are reputed one of Phnom Penh 5 original Wats in 1422, established as a sanctuary for the holy writings and meeting places for Cambodian and Sri Lankan monks. The Wats are named in the honor of these meetings. Wat Botompadei, also one of the oldest religious buildings still in use in the city from 1422, is a compound, is crowned and ornated with colorful stupas, including the towering Buddha relic stupa. Wat Ko, another of one of the city's 5 original Wats, established in the early 15th century, situated in a perfect picturesque skyline by Bung Kak Lake. Phnom Penh is one of the seats of rich culture and religious objectives, but is also presenting a long list of tourism centers, fame like Russian Market, Old Market, Center Market, Night Market, and the large array of traditional markets to incredible reach and richness of the National Museum, having on display more than 5,000 works of art ranging from the 7th to the 13th century. Treasures including sculptures, 19th century dance costumes, royal barges, etc. I will just note on the line of incredible cultural potential of Phnom Penh, the fact that the National Museum of Cambodia was voted as a world favorite museum for the incredible treasure encompassing more than 14,000 priceless artifacts, and for the perfect way that they are displayed and admired by the visitors for this message of culture. Phnom Penh is far from being just a huge open repository of temples, stupas, places, and incredible museum. It's also a place where the energy of his people is changed into huge celebrations like Moon Festival, Water Festival, Royal Plowing Day, Khmer New Year, or the famed Buddha Day, Wishka Ocha Day. It is a city that it embraces with warmth and gentle attentions the soul of the travelers. It's the real gate to Asia and the unique gem that shines over us with light of culture and distinction. It also takes these moments to congratulate the Ministry of Tourism for the initiative to organize annually River Festival in the provinces along the river and to create a special walk riverine prospect offering for tourists the opportunity to stroll around the banks of the famous Mekong. Initiatives like these are creating the image of friendly and traveler welcoming city and the image that Phnom Penh so rich deserves. We can say that the European Council of Tourists and Trades was confronted with an easy conundrum at the question, is it or is it not Phnom Penh a world capital of culture and tourism? The positive answer was clearly kept in mind the impressive history of the city, the enormous cultural and heritage potential of Phnom Penh, and the plans put in place by the government of Her Excellency Prime Minister Hun Sen in order to carve out an better future for the people of the city and for those who are coming to share the life of the gem of Asia, the incredible Phnom Penh, the city of waters, the gift of Cambodia to the world. Your Excellency, Prime Minister of the Royal Government of Cambodia, Academician Hun Sen, it is my privilege to hand
over to Your Excellency as the most representative leader of the people and tourism of Kingdom of Cambodia, the award for Phnom Penh, the world capital of culture and tourism. Thank you. ចាសសូមអរគុណ So, ចាសជាគេបន្តនឹងខ្ញុំមានកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពអញ្ជើញសម្ដេចតេជោហ៊ុនសែន បក្សទេសចរនិងពាណិជ្ជកម្មអឺរ៉ុបសម្ដេចឯកឧត្តមលោកជំទាវអស់លោកស្រីជាជាតិអន្តរជាតិថ្ងៃនេះខ្ញុំមានសេចក្តីរាយដែលបានមកចូលរួមពិធីអបអរសាទរទទួលជ័យលាភីរាជធានីភ្នំពេញជារាជធានីនៃវប្បធម៌និងទេសចរពិភពលោកអមជាមួយនឹងការជ្រើសតាំងខ្ញុំជាអគ្គរដ្ឋទូតសុឆន្ទៈពិភពលោកសម្រាប់វិស័យទេសចរនិងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាពឆ្លៀតក្នុងឱកាសនេះខ្ញុំសូមវាយតម្លៃខ្ពស់និងថ្លែងអំណរគុណចំពោះក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបដែលបានគាំទ្រនិងជឿជាក់លើកម្ពុជាហើយកន្លងមកធ្លាប់បានជ្រើសរើសកម្ពុជាជាគោលដៅទេសចរល្អបំផុតលើពិភពលោកឆ្នាំ2016ថ្ងៃនេះកម្ពុជាបានទទួលបានកិត្តិយសបន្ថែមទៀតដោយក្រុមប្រឹក្សាសម្រាប់ផ្ដល់ជូនជ័យលាភីថ្មីមួយទៀតដល់កម្ពុជាគឺរាជធានីភ្នំពេញជារាជធានីនៃវប្បធម៌និងទេសចរពិភពលោកនិងការជ្រើសតាំងខ្ញុំជាអគ្គរដ្ឋទូតសុឆន្ទៈពិភពលោកសម្រាប់វិស័យទេសចរនិងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាពទន្ទឹមនឹងនេះខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមសាស្ត្រាចារ្យបណ្ឌិត Anton Caragea ប្រធានក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបនិងសហការីដែលបានពិនិត្យសម្រេចផ្ដល់នូវជ័យលាភីប្រកបដោយអត្ថន័យនិងខ្លឹមសារដ៏ជ្រាលជ្រៅដែលនឹងជួយដល់ការផ្សព្វផ្សាយទេសចរនិងការអភិវឌ្ឍទេសចរកម្ពុជាឲ្យកាន់តែមានសន្ទុះរីកចម្រើនខ្លាំងថែមទៀតខ្ញុំក៏សូមយកឱកាសនេះដើម្បីថ្លែងអំណរគុណជាមួយនឹងសន្ទរកថាដ៏មានតម្លៃដែលជាសន្ទរកថាលើកទឹកចិត្តចំពោះខ្ញុំក៏ដូចជាប្រជាជនកម្ពុជាពីសំណាក់ឯកឧត្តមបណ្ឌិតសាស្ត្រាចារ្យ Anton Caragea អំបញ្ញមិញនេះហើយខ្ញុំនឹងខិតខំធ្វើនៅអ្វីៗសពបែបយ៉ាងដូចដែលអាយដាមចង់បានជាមួយនេះខ្ញុំក៏សូមថ្លែងនៅការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះកិច្ចសហការដ៏ល្អរវាងក្រសួងទេសចរក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងក្រុមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបដែលបានរៀបចំពិធីអបអរសាទរជ័យលាភីនេះឡើងដោយជោគជ័យដោយឡែកខ្ញុំសូមវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងទេសចរដែលបានបំពេញភារកិច្ចប្រកបដោយស្មារតីទទួលខុសត្រូវនិងខិតខំប្រឹងប្រែងអភិវឌ្ឍទេសចរកម្ពុជាឲ្យមានការអភិវឌ្ឍជាបន្តបន្ទាប់ស្របតាមទិសដៅជាយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលខណៈដែលកម្ពុជាមានសុខសន្តិភាពស្ថិរភាពសន្តិសុខសណ្ដាប់ធ្នាប់ពេញលេញនិងមានការរីកចម្រើនលើគ្រប់វិស័យសម្ដេចឯកឧត្តមលោកជំទាវអស់លោកស្រីព្រះរាជាណាចក្រកម្ពុជាពិតជាមានភ័ព្វសំណាងណាស់ដែលដូនតាបានកសាងប្រាសាទអង្គរដែលបានคล้ายទៅជាបេតិកភណ្ឌរបស់មនុស្សជាតិនិងជាអច្ឆរិយវត្ថុពិភពលោកប្រាសាទព្រះវិហារនិងប្រាសាទសម្បូរព្រៃគុក
ដែលមានតម្លៃវប្បធម៌ជាសកលនិងមិនអាចកាត់ថ្លៃបានរបស់មនុស្សជាតិនិងប្រាង្គប្រាសាទបុរាណរាប់ពាន់នៅទូទាំងប្រទេសនិងធនធានធម្មជាតិដ៏សម្បូរបែបនិងប្លែកៗនៅតាមតំបន់ឆ្នេរសមុទ្រដងទន្លេបឹងបួភាពអច្ឆរិយៈនៃសត្វផ្សោតទន្លេមេគង្គតំបន់អេកូទេសចរទាំងឡាយភូមិខាងភូមិភាគឦសាននិងនិរដីបឹងទន្លេសាបភាពល្អឯកនៃទំនៀមទម្លាប់ប្រពៃវប្បធម៌ប្រពៃណីនិងភាពរស់រាយរាក់ទាក់ពីធម្មជាតិរបស់ប្រជាជនកម្ពុជាជាដើមដែលស័ក្តិសមនឹងការប្រសិទ្ធនាមជាលក្ខណៈអន្តរជាតិកម្ពុជាបរិជាណាចក្រអច្ឆរិយៈក្នុងន័យនេះកម្ពុជាបានកំណត់តម្លៃនៃវិស័យទេសចររបស់ខ្លួនជាទេសចរវប្បធម៌និងធម្មជាតិហើយបានកំពុងคล้ายខ្លួនคล้ายជាបេះដូងនិងគោលដៅទេសចរថ្មីមួយនៃតំបន់អាស៊ីនិងអាស៊ីអាគ្នេយ៍ដែលជាតំបន់កំពុងមាននិន្នាការរីកលូតលាស់យ៉ាងខ្លាំងផ្នែកទេសចរចំពោះមុខការធានាបាននៅសុខសន្តិភាពគឺជាកត្តាកំណត់សំខាន់ទន្ទឹមនឹងការយកចិត្តទុកដាក់អនុវត្តផែនការយុទ្ធសាស្ត្រគោលនយោបាយដែលយើងមានក្នុងន័យនេះខ្ញុំសូមដាក់ចេញនៅអនុសាសន៍គន្លឹះចំនួន3ក្នុងការអនុវត្តទេសចរកម្ពុជាឲ្យមានចីរភាពឆ្ពោះទៅសម្រេចគោលដៅអភិវឌ្ឍដោយចីរភាពឆ្នាំ2030ដែលក្នុងនោះរួមមានទី1សុខសន្តិភាពគឺជាកត្តាកំណត់នៃការបន្តរីកលូតលាស់លើគ្រប់វិស័យជាការពិតការទទួលស្គាល់ជាអន្តរជាតិនាពេលនេះត្រូវបានប្រារព្ធឡើងនៅក្នុងប្រទេសមួយដែលធ្លាប់បានឆ្លងកាត់សង្គ្រាមរ៉ាំរ៉ៃការសម្លាប់រង្គាលនៃរបបបល្ល័ង្កពូជសាសន៍និងការបែកបាក់ផ្ទៃក្នុងជាច្រើនទសវត្សរ៍ដែលកើតចេញពីការជ្រៀតជ្រែកពីសំណាក់មជ្ឈដ្ឋានខាងក្រៅមកក្នុងសង្គមកម្ពុជាពិសេសមនោគមវិជ្ជានៃនយោបាយសង្គ្រាមត្រជាក់តម្រាំទទួលបាននៅសុខសន្តិភាពការបង្រួបបង្រួមជាតិនិងភាពសុខដុមរមនាពេញលេញដោយពេលនេះទឹកដីនិងប្រជាជាតិដ៏កំសត់មួយនេះបានឆ្លងកាត់នៅពលិកម្មការបាត់បង់ទុក្ខវេទនានិងសោកនាដកម្មដ៏ធំធេងនិងច្រើនលើសលប់ដែលមិនអាចនឹងកណនាឲ្យអស់សេចក្តីបានរហូតមកដល់ពេលនេះអ្វីត្បិតថាប្រទេសកម្ពុជានិងប្រទេសនិងប្រជាជនកម្ពុជាទាំងមូលសម្រាប់បាននៅសុខសន្តិភាពនិងការបង្រួបបង្រួមជាតិដ៏ពេញលេញនៅក្រោមដំបូលរដ្ឋធម្មនុញ្ញតែមួយព្រះមហាក្សត្រតែមួយអង្គនិងរាជរដ្ឋាភិបាលតែមួយក៏មិនពិតប៉ុន្តែប្រជាជាតិកម្ពុជានៅមិនទាន់អាចជំនះរួចផុតទាំងស្រុងនៅឡើយទេនៅផលវិបាកអាក្រក់នានាដែលជាស្លាកស្នាមនិងកាកសំណល់ទាំងជារូបវន្តនិងទាំងជាអរូបវន្តនៃសង្គ្រាមនិងសោកនាដកម្មពីអតីតកាលថ្មីកន្លងទៅនេះដូច្នេះកម្ពុជាត្រូវបញ្ញាចិត្តប្រឆាំងនឹងការផុតពងបកអសន្តិសុខនិងធ្វើឲ្យបាត់បង់សន្តិភាពក្នុងនោះតម្លៃណាក៏ដោយពីព្រោះថាមានសន្តិភាពទៅមានការអភិវឌ្ឍទៅអាចសម្រេចបានតាមគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030បានខ្ញុំសូមបញ្ជាក់ថាអ្វីក៏ដោយมันអាចចាប់នៅក្នុងផ្ទៃនៃសង្គ្រាមបានទេការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងការអភិវឌ្ឍដទៃទៀតវាចាប់កំណើតតែក្នុងផ្ទៃនៃសន្តិភាពតែប៉ុណ្ណោះសូមក្រឡេកមើលទៅអតីតកាលរបស់កម្ពុជាហើយសូមក្រឡេកមើលទៅប្រទេសអ៊ីរ៉ាក់ទៅប្រទេសលីប៊ីប្រទេសស៊េរីនិងប្រទេសយេម៉ែនព្រមទាំងប្រទេសដទៃទៀតដែលកំពុងមានសង្គ្រាមតើទេសចរទាំងឡាយគេធ្វើដំណើរទៅទីនោះឬទេកុំភ្លេចថាការបោះឆ្នោតឬដំណើរការប្រជាធិបតេយ្យនិងសិទ្ធិមនុស្សវាកើតបានតែក្នុងពេលដែលប្រទេសមានសន្តិភាពតែប៉ុណ្ណោះ
នៅពេលមានសង្គ្រាមលទ្ធិប្រជាធិបតេយ្យកុំថាដល់ទៅដំណើរការប្រជាធិបតេយ្យសូម្បីតែសិទ្ធិរស់រានមានជីវិតក៏គ្មានផងដោយនេះនៅទីនេះខ្ញុំចង់សង្កត់ធ្ងន់ទៅលើកត្តាសន្តិភាពហើយរឿងនេះវាបានកើតចេញមកពីការជាក់ស្ដែងដែលបាននឹងកំពុងមាននៅលើពិភពលោកសពថ្ងៃនេះទី2ការបន្តរួមគ្នាដើម្បីជំរុញការអភិវឌ្ឍវិស័យទេសចរណ៍ដែលជាចលករជំរុញកំណើនសេដ្ឋកិច្ចជាតិជារួមយើងចាំបាច់ត្រូវធ្វើការគ្រប់គ្រងវិស័យទេសចរណ៍ឲ្យបានត្រឹមត្រូវនិងហ្មត់ចត់ដើម្បីទាញយកនៅគុណប្រយោជន៍ពីវិស័យទេសចរណ៍នេះឲ្យបានជាអតិបរមានិងបែងចែកផលពីកំណើនក្នុងវិស័យនេះដោយសមត្ថភាពសម្ដៅធានាឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ទាំងនៅក្នុងកិច្ចអភិវឌ្ឍនិងការបង្កើនផលប្រយោជន៍ពីវិស័យទេសចរនេះក្នុងន័យនេះខ្ញុំឯកភាពឲ្យក្រសួងទេសចររៀបចំផែនការយុទ្ធសាស្ត្រអភិវឌ្ឍទេសចរឆ្នាំ2018-2030អមជាមួយនឹងការរៀបចំឲ្យមានផែនការអភិវឌ្ឍទេសចរនៅតាមតំបន់គោលដៅទេសចរសំខាន់ៗរបស់កម្ពុជានិងឯកភាពពង្រឹងរចនាសម្ព័ន្ធនៃគណៈកម្មការអភិវឌ្ឍទេសចររាជធានីខេត្តឲ្យកាន់តែរឹងមាំថែមទៀតដោយជំរុញឲ្យមានការចូលរួមពីវិស័យឯកជននៅតាមមូលដ្ឋានពីព្រោះថាអភិបាលកិច្ចក្នុងវិស័យទេសចរនៅរាជធានីខេត្តគឺជាមូលដ្ឋានដើម្បីទ្រទ្រង់ការអភិវឌ្ឍទេសចរប្រកបដោយចីរភាពទី3យើងបន្តធានាឲ្យបាននៅទំនាក់ទំនងជាវិជ្ជមានរវាងវិស័យទេសចរនិងភពផែនដីឆ្ពោះទៅឆ្នាំ2030ធ្វើឲ្យអនាគតកាន់តែបៃតងក្រសួងទេសចរត្រូវបន្តសហការជាមួយស្ថាប័នពាក់ព័ន្ធវិស័យឯកជននិងប្រព័ន្ធផ្សព្វផ្សាយបញ្ជ្រាបការយល់ដឹងអំពីការអភិវឌ្ឍទេសចរប្រកបដោយចីរភាពទំនាក់ទំនងនៃវិស័យទេសចរនិងការអភិវឌ្ឍនិងការថែរក្សាធនធានធម្មជាតិបរិស្ថានបេតិកភណ្ឌវប្បធម៌ប្រពៃណីនិងប្រពៃណីប្រជាជនមូលដ្ឋានជារួមត្រូវលើកកម្ពស់ការគោរពធម្មជាតិគោរពវប្បធម៌ការបង្កើនការយល់ដឹងអំពីសារៈសំខាន់នៃឧស្សាហកម្មទេសចរទៅលើសេដ្ឋកិច្ចជាតិការជំរុញចលនាប្រឡងប្រណាំងទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អបដិសណ្ឋារកិច្ចល្អជាដើមខ្ញុំចង់និយាយបន្ថែមទៅលើចំណុចនេះបន្តិចធានាធ្វើយ៉ាងណាកុំឲ្យទេសចរបំពានទៅលើវប្បធម៌ចំណុចនេះគឺជាចំណុចដែលយើងតែងតែរំលឹកដាស់តឿនថាបេតិកភណ្ឌពិភពលោកដូចជាប្រាសាទអង្គរប្រាសាទព្រះវិហារនិងសម្បូរព្រៃគុកមិនត្រូវបានបំពានណាមួយនោះទេយើងត្រូវគោរពនៅលក្ខខណ្ឌទាំងឡាយដែលអង្គការ UNESCO កំណត់ឲ្យយើងធ្វើនៅពេលដែលធ្វើពិធីអបអរសាទរការដាក់បញ្ចូលសម្បូរព្រៃគុកទៅជាបេតិកភណ្ឌពិភពលោកខ្ញុំបានលើកឡើងថាសូមកុំសម្លាប់មេមន់ដើម្បីក្រន់តែឆ្ងាញ់មួយពេលត្រូវចិញ្ចឹមទុកមេមន់នេះដើម្បីយកកូនយកសុទ្ធរបស់វាខ្ញុំចង់និយាយថាយើងត្រូវធ្វើកិច្ចការទាំងឡាយដើម្បីអភិរក្សនៅគេដំណើរប្រវត្តិសាស្ត្រនេះហើយកុំឲ្យបាត់លក្ខខណ្ឌដែលកំណត់ដោយអង្គការ UNESCO បើមិនដូច្នោះអ្វីដែលយើងបានដាក់បញ្ចូលទៅក្នុងជាបេតិកភណ្ឌពិភពលោករួចហើយអាចនឹងបាត់បង់នៅលក្ខណៈសម្បត្តិរបស់វាដូច្នេះអំពាវនាវប្រជាជននៅទូទាំងប្រទេសនិងការអភិវឌ្ឍក្នុងវិស័យឯកជនទាំងអស់សូមមេត្តាគោរពទៅតាមបទកថាតេតិនធ្វើយ៉ាងណាកុំឲ្យវិស័យទេសចរបំពានទៅលើវិស័យវប្បធម៌ផ្ទុយទៅវិញ
ត្រូវឲ្យវិស័យទេសចររីកចម្រើនដោយយកវិស័យវប្បធម៌និងធម្មជាតិគឺជាគោលដៅនេះទើបយើងមាននិរន្តរភាពនិងជេរភាពមិនត្រឹមតែឆ្នាំ2030ទេយើងអាចឈានទៅដល់ឆ្នាំ3000ក៏អាចថាបានប៉ុន្តែយើងត្រូវប្រឹងប្រែងរួមគ្នាដើម្បីងើបឈរឡើងដើម្បីដំណើរការទៅអនាគតទាំងអស់គ្នាចំណុចកលឹះទាំង3នេះនឹងផ្ដល់ជាមូលដ្ឋានសម្រាប់លើកកម្ពស់វិស័យទេសចរកម្ពុជាឲ្យមានការរីកចម្រើនបន្ថែមទៀតគាំទ្រដល់ការរីកលូតលាស់នៃវិស័យផ្សេងៗធានាដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចជាតិវប្បធម៌និងបរិស្ថានប្រកបដោយចីរភាពជាថ្មីមកទៀតខ្ញុំមានជំនឿយ៉ាងមុតមមថាតាមរយៈជ័យលាភីដ៏មានតម្លៃនេះព្រះរាជាណាចក្រកម្ពុជាក៏ដូចជារាជធានីភ្នំពេញនឹងក្លាយទៅជាគោលដៅទេសចរដែលផ្ដល់ភាពកក់ក្ដៅទាក់ទាញនិងផ្ដល់សុខុមាលភាពជូនដល់ភ្ញៀវទេសចរនិងបងប្អូនជនរួមជាតិនិងជាគោលដៅទេសចរបៃតងដ៏ទាក់ទាញជាមួយនឹងស្នាមញញឹមរស់រាយរាក់ទាក់ពីធម្មជាតិរបស់ប្រជាជនខ្មែរដែលរួមចំណែកកសាងកេរ្តិ៍ឈ្មោះនិងកិត្យានុភាពកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈលើឆាកអន្តរជាតិថ្ងៃនេះទីក្រុងភ្នំពេញបានទទួលនៅពានរង្វាន់ជាមួយនឹងការផ្ដល់គោរមងារឲ្យខ្ញុំជាអគ្គរដ្ឋទូតសុឆន្ទៈទាំងអស់នេះវាមិនមែនដល់ថាវាមិនមែនកើតឡើងដោយការឯកឯងហើយក៏មិនមែនដោយសារការខិតខំរបស់ខ្ញុំម្នាក់ឯងនោះទេក៏ប៉ុន្តែខ្ញុំសូមចែករំលែកនៅពានរង្វាន់ទាំងអស់នេះជូនចំពោះអ្នកទាំងអស់គ្នានៅទីនេះស្ថាប័នរដ្ឋទាំងអស់ក៏ដូចជាប្រជាជនកម្ពុជាទាំងមូលដែលបានខិតខំប្រឹងប្រែងរួមគ្នាកសាងពីទឹកដីនេះតាំងពីទីក្រុងភ្នំពេញអត់មនុស្សនៅរហូតដល់ទីក្រុងភ្នំពេញคล้ายទៅជាគោលដៅតាក់ទាញមួយនិងទទួលបានពានរង្វាន់ខ្លួនខ្ញុំគ្រាន់តែជាផ្នែកមួយនៃការដឹកនាំតែប៉ុណ្ណោះក៏ប៉ុន្តែជោគជ័យនេះដើម្បីទទួលបាននូវជោគជ័យនេះការចូលរួមនិងការគាំទ្រទាំងឡាយពីអតីតកាលក៏ដូចជាបច្ចុប្បន្នហើយនឹងបន្តឆ្ពោះទៅអនាគតកាលវាកាន់តែមានសារៈសំខាន់ខ្លាំងជាងទៀតសូមអរគុណជាមួយនឹងការដល់ការគាំទ្រទាំងនេះជាទីបញ្ចប់ជាមួយនឹងការអបអរសាទរជ័យលាភីរាជធានីភ្នំពេញជារាជធានីនៃវប្បធម៌និងទេសចរពិភពលោកដ៏ត្រចះត្រចង់នេះនឹងការជ្រើសរើសខ្ញុំជាអគ្គរដ្ឋទូតសុឆន្ទៈពិភពលោកសម្រាប់វិស័យទេសចរនិងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាពខ្ញុំសូមជូនពរដល់ឯកឧត្តមសាស្ត្រាចារ្យបណ្ឌិត Anton Caragea ព្រមទាំងគណៈប្រតិភូជាន់ខ្ពស់សហការីទាំងអស់នៃក្រមប្រឹក្សាទេសចរនិងពាណិជ្ជកម្មអឺរ៉ុបសម្ដេចឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញានិងអង្គពិធីទាំងមូលសូមទទួលបាននូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិបេរៈកំបីគ្រឿងដោយសូមអរគុណចា៎ខ្ញុំសូមគោរពថ្លែងអំណរគុណសម្ដេចនាយករដ្ឋមន្ត្រីចំពោះសន្ទរកថាដ៏ខ្ពង់ខ្ពស់ចា៎ Thank you, Samdach Prime Minister, for your highest remarks.
កម្មវិធីបន្ទាប់គឺជាពិធីប្រគល់វិញ្ញាបនបត្រ Next is the handover ceremony of the certificate. ពិធីប្រគល់វិញ្ញាបនបត្រទទួលស្គាល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាជាឯកអគ្គរដ្ឋទូតសុឆន្ទៈពិភពលោកសម្រាប់វិស័យទេសចរណ៍និងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាព The award ceremony recognizing Samdech Mahasenapadei Techo Hun Sen, Prime Minister of the Kingdom of Cambodia as the Global Ambassador for Tourism and Sustainable Development Goals. នេះខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញអាដាមសាស្ត្រាចារ្យបណ្ឌិត Anton Caragea ប្រធានក្រុមប្រឹក្សាទេសចរនៅសភាអឺរ៉ុបអញ្ជើញផ្ដល់កិត្តិយសប្រគល់ជូននៅវិញ្ញាបនបត្រចា៎ ចា៎ខ្ញុំមានកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតសូមក្រុមជើងសម្ដេចរាជនាយករដ្ឋមន្ត្រីមេត្តាប្រកាសយកទទួលនៅវិញ្ញាបនបត្រអគ្គរដ្ឋទូតសុចន្ទៈពិភពលោកសម្រាប់វិស័យទេសចរណ៍និងគោលដៅនៃការអភិវឌ្ឍប្រកបដោយចីរភាព Global Ambassador for Tourism and Sustainable Development Goalsចា៎ខ្ញុំសូមគោរពថ្លែងអំណរគុណសម្ដេចរាជនាយករដ្ឋមន្ត្រីដែលបានផ្ដល់កិត្តិយសដ៏ខ្ពង់ខ្ពស់ទទួលនៅវិញ្ញាបនបត្រចា៎ចា៎ខ្ញុំសូមអរគុណដល់អាដាមបណ្ឌិតសាស្ត្រាចារ្យចា៎ជាកិច្ចបន្តនេះខ្ញុំសូមគោរពអញ្ជើញអាដាមបណ្ឌិតសាស្ត្រាចារ្យ Anton Caragea ប្រធានក្រុមប្រឹក្សាទេសចរនិងសភានិងពាណិជ្ជកម្មអឺរ៉ុបអញ្ជើញផ្ដល់កិត្តិយសប្រគល់នៅវិញ្ញាបនបត្រជាលិភីរាជធានីភ្នំពេញជារាជធានីនៃវប្បធម៌និងទេសចរពិភពលោកភ្នំពេញ World Capital of Culture and Tourismចាសូមអរគុណចាអង្គពិធីតាមមួយជាទីគោរពពិធីអបអរសាទរបានជាមរតទីបញ្ចប់នាងខ្ញុំមានកិត្តិយសសូមគោរពអញ្ជើញគណៈអធិបតីនិងអង្គពិធីតាមមួយមេត្តាសម្ដែងនៅកិត្តិយសចំពោះដំណើរនិវត្តន៍សម្ដេចនាយកនាយករដ្ឋមន្ត្រីចា Honorable guests, the congratulatory ceremony has come to an end. I would like to invite distinguished guests and participants to please stand up to the departure of Samdech Prime Minister.
នឹងខ្ញុំមានកិត្តិយសសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានសម្ដេចអាដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងអង្គវិធីនេះព្រឹកនេះសូមគោរពជូនពរភ្ញៀវកិត្តិយសទាំងអស់ឲ្យជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងទទួលបានជោគជ័យ